ហេវឡើងខ្ញុំហឺឡើងត្រចៀកហ្មងណាខ្ញុំហេវឡើងហឹងត្រចៀកឥឡូវមកដល់ទីក្រុងប៉ារីសហើយបងប្អូនទាំងអស់គ្នាអញ្ចឹងមើលកន្លែងដែលខ្ញុំទៅថតហ្នឹងណាគេល្បីណាអញ្ចឹងបងប្អូនអើយដែលមានបំណងចង់ទៅថតនៅប្រទេសបារាំងនៅអាគារដែលកន្លែងខ្ញុំថតហ្នឹងណាស្មើមើលគិតថាមានឯករាជ្យយើងមិនអញ្ចឹងអត់ខុសគ្នាទេចាគឺឡានទៅមកទៅមកវងមូលអញ្ចឹងទៅយើងទៅថតទៅអីអញ្ចឹងទៅអត់មានអីខុសគ្នាទេអញ្ចឹងគ្រាន់ថាហ្នឹងហើយគេអឺរ៉ុបអញ្ចឹងទៅមើលទៅដូចជាលក្ខណៈថាអាគារបុរាណច្រើនអីច្រើនអញ្ចឹងណាអញ្ចឹងបើសិនជាចង់ថតអីអាចទៅមានឯករាជ្យយើងក៏បានដែរអត់បញ្ហាទេហើយមួយទៀតខ្ញុំចង់ប្រាប់មួយទៀតថាលងាខ្លាំងមែនតើថ្ងៃហ្នឹងណា អូយអាកាសធាតុថាធំដក1ដក2អីប៉ុន្តែពេលភ្លៀងគឺខ្ញុំចាញ់ហ្មងគេទៅឲ្យតាភ្នំតកកអីខ្ញុំអត់ចាញ់បើថាខ្ញុំចាញ់មួយគឺមេឃភ្លៀងហើយតិចហើយនេះគឺជាអាគារបុរាណនៅទីក្រុងប៉ារីសបន្ទាប់ពីការថតរូបនឹងហើយយើងទាំងអស់គ្នាត្រូវទៅញ៉ាំអីហើយនេះអើយយើងទៅញ៉ាំអីហ្នឹងណានិយាយទៅអើយបងប្អូនឬអ្នកណាដែលមានឪពុកម្ដាយចាស់ចាស់អាចនាំគាត់ទៅលេងតាមធួបានព្រោះយើងអត់ត្រូវដើរឆ្ងាយទេចុះតែពីអឺផ្លូវធំបន្តិចឡើងក្រុងទម្លាក់យើងតិចចុះទៅក្រោមបន្តិចដល់ហើយហើយតែបន្តិចរត់ឡើងឡានមកហាទៅមកទៅមកទៅមកលើឡានអញ្ចឹងយើងចុះតែមួយផ្លែតមួយផ្លែតទៅអញ្ចឹងអត់មានតំណានឹងអត់ហត់ទេអញ្ចឹងខ្ញុំណែនាំបើសិនជាចង់នាំម៉ាក់ប៉ាឬក៏មនុស្សចាស់ទៅលេងអឺរ៉ុបដើរតាមធួល្អមានឡានក្រុងជូនយើងទៅនេះទៅនោះអញ្ចឹងទៅទៅដល់កន្លែងលេងមកគេតម្លាក់យើងអញ្ចឹងទៅហើយអើយចាប់យើងឡើងឡានវិញទៅអត់ហត់ទេហើយអ្វីដែលខ្ញុំប្រាប់ថាខ្ញុំហ៊ានឃ្លានដល់ថ្នាក់ហឹងលើកជាដោយសារតែខ្ញុំនៅលើយន្តហោះខ្ញុំញ៉ាំអីអត់បានទេអញ្ចឹងខ្ញុំអត់បានញ៉ាំអីសោះអញ្ចឹងខ្ញុំរៀងឃ្លានខុសគេបន្តិចហើយអើយគេប្រហែលជាអត់ពេញចិត្តនឹងពងទាប៉ុន្តែបើខ្ញុំឃើញពងទាដូចឃើញមកហូបមកពីទេព មកបារាំងតែមិនសប្បាយចិត្តនឹងញ៉ាំម្ហូបបារាំងឯណាអូដៃ3ដៃ4 ទៅពងទាសប្បាយចិត្ត។